الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم وإن من شيعته لإبراهيم إذ جاء ربه بقلب سليم إذ قال لأبيه وقومه ماذا تعبدون أئفكا آلهة دون الله تريدون فما ظنكم برب العالمين فنظر نظرة في النجوم فقال إني سقيم تيم الطاقم في تفسير القرآن لازم خائب سورة الصفات ពីអាយត83ដល់អល់ឡោះបានមានបន្ទូលថាវ៉ៃណាមីស៊ីអាទីហ៊ីឡៃអ៊ីប្រាហ៊ីមមានន័យថាពិតប្រាកដណាស់នៅក្នុងចំណោមអ្នកដែលដើរតាមមាគ៌ារបស់គាត់គឺមាគ៌ារបស់នប៊ីនោះគឺអ៊ីប្រាហ៊ីមអាឡៃសាឡាមនៅក្នុងអាយ៉ានេះអល់ឡោះស៊ូបហានវតាឡាចង់បញ្ជាក់ប្រាប់ថានប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមគឺជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ូបហានវតាឡាជាអ្នកដែលប្រកាន់ខ្ជាប់តាមមាគ៌ាត្រឹមត្រូវរបស់អល់ឡោះស៊ូបហានវតាឡាអញ្ចឹងបន្ទាប់ពីអល់ឡោះបានបំផ្លាញក្រុមដែលប្រឆាំងនៅនប៊ីនោះអញ្ចឹងអ្វីៗនៅលើផែនដីនេះត្រូវបានបំផ្លាញលើកលែងតែអ្នកដែលមានអ៊ីម៉ានទៅចំពោះអល់ឡោះដែលនៅលើសំពៅរបស់នប៊ីនោះហើយនឹងមក្លោកដែលនៅលើសំពៅរបស់នប៊ីនោះហើយបន្តមកនៅចំនួនក្រោយអល់ឡោះសូឡាបានរំលឹកថានៅក្នុងចំណោមមន្តាអ្នកដែលថត់នៅលើមាគ៌ាត្រឹមត្រូវដោយនប៊ីនោះដែលអ៊ីម៉ានជឿជាមួយអល់ឡោះស៊ូបហានវតាឡាគឺមាននប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមអ៊ីយ៉ារ៉ាប់បាហ៊ូប៊ីកលប៊ីនសាលីមនៅពេលគាត់បានមកដល់ម្ចាស់របស់គាត់ដោយចិត្តដ៏ស្អាតស្អំចិត្តដែលពោពេញទៅដោយតោហេតចិត្តដែលស្អាតស្អំអំពីប្រការសេរីទាំងឡាយអ៊ីសកាលលីអប៊ីហ៊ីវ៉កោមីហ៊ីម៉ាហ្សាតាប៊ូឌូននៅពេលដែលនប៊ីអ៊ីប្រាហ៊ីមបាននិយាយទៅកាន់ឪពុករបស់គាត់ហើយនៅក្រុមរបស់គាត់ថាម៉ាហ្សាតាប៊ូឌូនតើគូអ្នកធ្វើបារតជាពួកអ្វីគូអ្នកគោរពសក្ការៈជាពួកអ្វីអៃហ្វកាន់អាលីហាតានឌូនអល់ឡោះទូរីឌូនតើព្រះខ្លាញ់ខ្លាយទាំងឡាយផ្សេងពីអល់ឡោះស៊ុបហានុតាឡាគូអ្នកចង់យកមកធ្វើជាព្រះជាម្ចាស់ដើម្បីធ្វើបារតដើម្បីគោរពសក្ការៈឬហ្វាម៉ាវ៉ាន់នុគុំប៊ីរ៉ាប់បិលអាលាមីនហើយតើពួកអ្នកគិតយ៉ាងដូចម្ដេចចំពោះអល់ឡោះដែលជាម្ចាស់នៃពិភពទាំងមូលចុះនៅក្នុងអាយ៉ាខាងលើនេះអល់ឡោះបានរំលឹកពីរឿងរ៉ាវនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមនៅពេលដែលគាត់ដាក់វ៉ាក្រុមរបស់គាត់នប៊ីអ៊ីប្រាហ៊ីមគាត់ត្រូវបានអល់ឡោះសូឡាចាត់តាំងជារ៉ាសូលម្នាក់ហើយគាត់ជារ៉ាសូលដល់អបរសាម្នាក់ក្នុងចំណោមបណ្ដារ៉ាសូលដល់អល់ដល់អប្រសើរបំផុតរបស់អល់ឡោះស៊ុបហានាហូវតាឡាគាត់នៅសម័យកាលគាត់គឺពេលដែលអល់ឡោះចាត់តាំងគាត់ជារ៉ាសូលគឺនៅបាប៊ីលនៅអ៊ីរ៉ាក់នៅសម័យកាលនោះមនុស្សគឺធ្វើសិរិទ្ធនឹងអល់ឡោះស៊ុបហានាតាឡាគ្រប់សក្ការៈជាបុរូបសំណាក់គ្រប់សក្ការៈជាបុរូបប្រតិបត្តិប្រច័ន្ទហើយនៅប្រការសិរិទ្ធផ្សេងផ្សេងទៀតអ្នកខ្លះគ្រប់សក្ការៈទៅជាបុរូបមនុស្សអ្នកដែលមានអំណាចអញ្ចឹងនៅពីអ៊ីប្រាហ៊ីមពេលគាត់ឃើញក្រុមរបស់គាត់នៅធ្វើសិរិទ្ធនឹងអល់ឡោះស៊ុបហានាហូវតាឡាដែលគោរពសក្ការៈជាគួររូបសំណាកផ្សេងៗដែលពួកគេសាងសង់ឡើងហើយនៅក្នុងចំណោមអ្នកដែលឆ្លាក់រូបសំណាកអ្នកដែលសាងសង់រូបសំណាកនៅសម័យកាលនោះគឺឪពុករបស់គាត់ខ្លួនឯងអាហ្សាប់គាត់គឺជាអ្នកដែលសាងសង់រូបសំណាករបស់ព្រះនានានៅសម័យកាលនោះនប៊ីអ៊ីប្រាហ៊ីមនៅពេលដាក់វ៉ាឪពុករបស់គាត់ហើយនៅក្រុមរបស់គាត់
ឲ្យមានអ៊ីម៉ានជឿជាមួយអល់ឡោះស៊ុបហានតាឡាគាត់ព្យាយាមធ្វើឲ្យពួកគេធ្វើយ៉ាងណាប្រែខួរក្បាលដើម្បីគិតដើម្បីពិចារណាហើយក៏ប្រើពាក្យទន់ភ្លន់បំផុតជាមួយពួកគាត់គាត់ថាបើសិនបើគោរពសក្ការៈជាមួយអ្វីផ្សេងពីអល់ឡោះតើសង្ឃឹមថាតើអល់ឡោះនឹងធ្វើយ៉ាងដូចម្តេចជាមួយពួកអ្នកបើសិនពួកអ្នកព្រះបាទអល់ឡោះបង្កើតមកហើយបែរជាធ្វើអ៊ីបាដាជាមួយអ្វីផ្សេងពីអល់ឡោះស៊ុបហានាហូវតាឡាតើព្រះផ្សេងៗដែលជាព្រះមិនពិតព្រះខ្វែងខ្លាយពួកអ្នកយកធ្វើជាព្រះជាម្ចាស់តើពួកអ្នកមានវិចារណញ្ញាណឬអត់ចេននបីអ៊ីប្រាហ៊ីមគាត់ព្យាយាមឲ្យក្រុមរបស់គាត់ធ្វើយ៉ាងណាគឺគិតធ្វើយ៉ាងណាពិចារណាឲ្យបានត្រឹមត្រូវតទៅនឹងការធ្វើអ៊ីបាដាតទៅនឹងការគោរពសក្ការៈនេះនៅពេលដែលគាត់ព្យាយាមដាក់វាក្រុមរបស់គាត់យ៉ាងណាក៏ក្រុមរបស់គាត់មិនអ៊ីម៉ានជឿតាមគាត់ដែរសូម្បីតែឪពុករបស់គាត់ក៏អត់ជឿតាមគាត់អត់អ៊ីម៉ានជាពួកអល់ឡោះស៊ុបហានតាឡាតាមគាត់ដែរចេននប៊ីអ៊ីប្រាហ៊ីមគាត់ថាគាត់នឹងបំផ្លាញរូបសំណាកដែលពួកគេគោរពនៅសម័យកាលនោះចេននៅថ្ងៃមួយនៅក្នុងស្រុកភូមិនោះគេមានកម្មវិធីបុណ្យរបស់ពួកគេទៅគ្រប់ពិធីបុណ្យនៅក្រៅស្រុកភូមិហើយគេហៅនប៊ីអ៊ីប្រាហ៊ីមទៅចូលរួមដែរប៉ុន្តែនប៊ីអ៊ីប្រាហ៊ីមគាត់នៅរងចាំឱកាសល្អពេលដែលស្ងាត់ដើម្បីទៅបំផ្លាញរូបសំណាកនានាដែលមនុស្សគោរពសក្ការៈនៅក្នុងសម័យកាលនោះគេមានទីកន្លែងដែលគេដាក់រូបសំណាកដែលគេគោរពសក្ការៈនៅសម័យកាលនោះពេលដែលមនុស្សចេញទៅគេហៅគាត់ទៅដែរពេលនោះអល់ឡោះបានរំលឹកនៅក្នុងអាយ៉ានេះថាហ្វានាហ្វារ៉ោណាហ្វរ៉ាតិនហ្វិននូយូមហ្វកាលអ៊ីននីសាគីមពេលនោះគាត់ក៏បានងើយមើលទៅលើមេឃមើលទៅផ្កាយហើយគាត់និយាយថាខ្ញុំគឺមានជំងឺមានន័យថាខ្ញុំអត់ចេញទៅទេព្រោះថាខ្ញុំអត់ស្រួលខ្លួនបច្ចវល្លោអានហូមុតប៊ីរីនពេលនោះក្រុមរបស់គាត់គេនាំគ្នាចេញទៅប្រពៃធីបុណ្យរបស់ពួកគេអស់فراغ الى الهتهم فقال الا تاكلون ដល់ពេលនោះនប៊ីអ៊ីប្រាហ៊ីមក៏បានសម្ដៅទៅរកព្រះរបស់ក្រុមរបស់គាត់នៅគោរពនៅសម័យកាលនោះដែលមានទីកន្លែងមួយដែលគេដាក់រូបសំណាកផ្សេងៗដែលគេគោរពសក្ការៈនៅក្នុងសម័យកាលនោះនប៊ីអ៊ីប្រាហ៊ីមក៏បានដើរចូលមកដល់ជាមួយនឹងពុទ្ធៅរបស់គាត់មួយហើយគាត់មើលឃើញរូបសំណាកជាច្រើនដែលមនុស្សសូននៅសម័យកាលនោះដើម្បីគោរពសក្ការៈហើយក្នុងចំណោមអ្នកដែលធ្វើរូបសំណាកទាំងអស់នោះគឺឪពុករបស់គាត់ខ្លួនឯងដែលជាអ្នកដែលសាងសង់ជាអ្នកដែលធ្វើរូបសំណាកដើម្បីលក់នៅពេលគាត់ចូលមកដល់ឃើញរូបសំណាកទាំងនោះគឺមានដាក់អាហារនៅពីមុខរូបសំណាកមានថារូបសំណាកផ្សេងៗរបស់ព្រះអ្នកនៅសម័យកាលនោះដែលគេចាត់ទុកថាជាព្រះនៅសម័យកាលនោះនប៊ីអ៊ីប្រាហ៊ីមក៏និយាយថាអឡាតកូលូនថាពួកអ្នកមិនទទួលទានអាហារទាំងអស់នេះទេឬយ៉ាងម៉េចគេថាគេឃើញអាហារដែលគេដាក់សែនផ្ដាយនៅមុខរូបសំណាកនោះគាត់ក៏និយាយថាអឡាតកូលូនថាពួកអ្នកមិនទទួលទានអាហារទាំងអស់នេះទេឬយ៉ាងដូចម្ដេចម៉ាឡាកុំឡាតាន់ទេគូនអ៊ីប្រាហ៊ីមថាពួកអ្នកមានបញ្ហាអីបានជាអត់និយាយគាត់និយាយទៅកាន់រូបសំណាកនៅសម័យកាលនោះបរ៉ាហ្គអាឡៃហ៊ីមដរបាំប៊ីលយ៉ាមីនលើពេលគាត់សួរគ្មានចម្លើយនៅពេលនោះគាត់ក៏រស់រាល់នៅក្នុងការវាយបំផ្លាញរូបសំណាកដែលគេនៅគោរពសក្ការៈនៅក្នុងសម័យកាលនោះដោយដៃស្ដាំរបស់គាត់មានថាការវាយដំយ៉ាងខ្លាំងគាត់រំផ្លាញចោលទាំងអស់រូបសំណាកទោះតែរូបសំណាកមួយដែលធំជាងគេមួយទេក្រៅពីនោះគឺគាត់រំផ្លាញចោលទាំងអស់នៅក្នុងទីកន្លែងដែលគេគោរពសក្ការៈនៅសម័យកាលនោះ فأقبلوا إليه يزفون នៅពេលដែលមនុស្សវល់ត្រឡប់ពីកម្មវិធីបុណ្យរបស់ពួកគេវិញពួកគេក៏ឃើញរូបសំណាកដែលពួកគេគោរពសក្ការៈនោះគឺបាក់បែកតិចតីអស់មនុស្សនៅសម័យកាលនោះមានការខឹងសម្បារយ៉ាងខ្លាំងហើយគាត់ក៏សួរគ្នាថាតើនរណាដែលធ្វើបែបនេះចំពោះព្រះរបស់ពួកយើងអញ្ចឹងពួកគាត់វល់ត្រឡប់មកវិញយ៉ាងលឿនហើយចាប់ផ្ដើមសួររកអ្នកដែលបំផ្លាញរូបសំណាកដែលជាព្រះដែលពួកគេចាត់ទុកថាជាព្រះដែលគេគោរពសក្ការៈនៅសម័យកាលនោះពេលនោះមានអ្នកខ្លះគាត់ឮថាឮយុវជនម្នាក់ឈ្មោះអ៊ីប្រាហ៊ីមថ្ងៃមុនគាត់ថាគាត់នឹងបំផ្លាញរូបសំណាកពេលដែលនប៊ីអ៊ីប្រាហ៊ីមនិយាយគេអត់ចាប់អារម្មណ៍ទេប៉ុន្តែនៅក្រោយពេលដែលឃើញរូបសំណាកត្រូវគេបំផ្លាញ
ពេលនោះពួកគាត់នឹកឃើញពាក្យសម្ដីរបស់អ៊ីប្រាហ៊ីមដែលថ្ងៃមុនគាត់ថាគាត់នឹងក្លាយរូបសំណាកទាំងអស់នោះអញ្ចឹងពួកគេក៏ faqbalu ilayhi zifun គាត់ក៏មកនៅរស់រានសម្ដៅទៅរកនបីអ៊ីប្រាហ៊ីមដើម្បីចាប់នបីអ៊ីប្រាហ៊ីមហើយពេលដែលពួកគេចាប់នបីអ៊ីប្រាហ៊ីមមកពួកគេសួរថាតើអ្នកមែនទេអ៊ីប្រាហ៊ីមដែលជាអ្នកបំផ្លាញព្រះរបស់ពួកយើងមានថាព្រះដែលពួកយើងគោរពហើយអ្នកបែរជាបំផ្លាញព្រះរបស់ពួកយើងនបីអ៊ីប្រាហ៊ីមក៏តបទៅកាន់ពួកគាត់វិញថាសួរម្នាក់ដែលនៅទៅពួកគាត់ទុកមួយដែលខំជាងគេនៅព្រះដែលគេគោរពនោះគាត់ថាសួរព្រះរបស់អ្នកដែលនៅមួយនេះទៅថាតើនរណាជាអ្នកធ្វើពេលនោះក្រុមរបស់គាត់ចាប់ដើមស្រឡាំងកាំងហើយក្រោយមកឆ្លើយតបទៅកាន់នបីអ៊ីប្រាហ៊ីមវិញថាអ្នកឯងដឹងថាព្រះនោះគឺអត់ចេះនិយាយទេដុំថ្មនោះគឺអត់ចេះនិយាយទេពេលនោះនបីអ៊ីប្រាហ៊ីមក៏សួរទៅពួកគាត់វិញថាប្រសិនបើពួកអ្នកដឹងថាព្រះរបស់ពួកអ្នកសូម្បីតែនិយាយក៏មិនចេះផងឬអីដែលពួកអ្នកត្រូវទៅធ្វើអ៊ីបាដាត្រូវគោរពសក្ការៈជាពួកព្រះនោះចេះពេលនោះពួកក្រុមរបស់គាត់គឺឆ្លើយអត់រួចនឹងនបីអ៊ីប្រាហ៊ីមអាឡៃសាឡាមព្រោះថាអត់មានអំណះអំណាងអីព្រោះថានបីអ៊ីប្រាហ៊ីមសួរថាហេតុអីបានជាធ្វើអ៊ីបាដាគោរពសក្ការៈជាពួកអ្វីមួយដែលមិនអាចផ្ដល់ផលប្រយោជន៍ដល់ពួកអ្នកហើយក៏មិនផ្ដល់គ្រោះថ្នាក់អ្វីមួយដល់ពួកអ្នកហើយនបីអ៊ីប្រាហ៊ីមក៏សង្កេតមើលឃើញថាម៉េចពេលខ្លះសូម្បីតែខ្លួនឯងក៏ការពារអត់បានព្រះដែលពួកគេចាត់ទុកថាជាព្រះនបីអ៊ីប្រាហ៊ីមឃើញថាអាហារដែលគេដាក់នៅក្នុងមុខអត់ដល់ឃើញទទួលទានកើតហើយពេលខ្លះសូម្បីតែរុយទុំខ្លួនឯងក៏មិនមានលទ្ធភាពដើម្បីបោះហើយពេលតែក្រុមរបស់គាត់សួរគាត់ថាចៅព្រះនៅមួយនោះសូម្បីតែមើលឃើញអ្នកដែលធ្វើទង្វើនោះក៏មិនដឹងផងថាស័ក្តិសមធ្វើជាព្រះឬអត់ចៅពេលនោះក្រុមរបស់គាត់គឺអត់អំណះអំណាងដើម្បីឆ្លើយតបនឹងនបីអ៊ីប្រាហ៊ីមមាននៅពេលគ្មានអំណះស្រាយគឺពួកគាត់ថាហរិគូហូវាន់សូរូអាលីហតាគុំពួកគាត់ក៏និយាយថាមិនបាច់និយាយច្រើនទេចៅនបីអ៊ីប្រាហ៊ីមយកទៅដុតដើម្បីជួយព្រះរបស់ពួកអ្នកគេឃើញថាបើសិនមកពួកគាត់គិតពិចារណាថាតើគួរតែព្រះជាអ្នកជួយមនុស្សឬក៏មនុស្សត្រូវជួយព្រះពួកគាត់និយាយថាចៅនបីអ៊ីប្រាហ៊ីមយកទៅដាក់ទោសដើម្បីជួយព្រះដើម្បីជួយសងសឹកឲ្យព្រះរបស់ពួកអ្នកប៉ុន្តែគេឃើញថានបីអ៊ីប្រាហ៊ីមអាឡៃសាឡាមគាត់ធ្វើបែបនោះដើម្បីឲ្យក្រុមរបស់គាត់គឺជារលឹកនៅពេលធ្វើអ៊ីបាដាតគោរពសក្ការៈជាមួយមួយគឺត្រូវគោរពសក្ការៈជាមួយអ្នកដែលមានអំណាចដែលអាចផ្ដល់ផលប្រយោជន៍អាយការពីគ្រោះថ្នាក់ចុះបើអ្វីមួយដែលសម័យតែខ្លួនឯងការពីអត់បានផងតើស័ក្តិសមនឹងយកធ្វើជាព្រះឬអត់ចឹងនៅពេលនោះក្រុមរបស់គាត់គឺសម្រេចចាប់នបីអ៊ីប្រាហ៊ីមយកទៅដុតពួកគេនៅពេលនោះក៏ប្រមូលផ្ដុំអូធ្វើសំណងយើងអាចថាជាដូចជាលក្ខណៈឡដ៏ធំមួយប្រមូលអូបង្កើតនៅក្នុងឡដើម្បីដុតនបីអ៊ីប្រាហ៊ីមអាឡៃសាឡាមចឹងនៅពេលដែលពួកគេចាប់នបីអ៊ីប្រាហ៊ីមនៅក្នុងចំណោមពាក្យពេចន៍ដែលនបីអ៊ីប្រាហ៊ីមនិយាយទៅកាន់ក្រុមរបស់គាត់ថាអឡាអតាប៊ូឌូណាមាតាន់ហ៊ីតូននបីអ៊ីប្រាហ៊ីមសួរពួកគាត់ថាតើពួកអ្នកធ្វើអ៊ីបាដាតចំពោះអ្វីមួយដែលពួកអ្នកឆ្លាក់ពួកអ្នកធ្វើដោយខ្លួនឯងមានថាពួកអ្នកយកដុំថ្មមកឆ្លាក់ធ្វើជារូបរាងអ្វីមួយដែលខ្លួនឯងហើយពួកអ្នកគោរពខ្លួនឯងមានថាគោរពចំពោះអ្វីមួយដែលពួកអ្នកធ្វើខ្លួនឯងតើស័ក្តិសមជាព្រះរបស់ពួកអ្នកឬអត់គាត់បានសួរទៅកាន់ក្រុមរបស់គាត់ Wallahu khalaqakum wa ma ta'malun ចំណែក Allah វិញជាអ្នកបង្កើតពួកអ្នកហើយនឹងអ្វីដែលពួកអ្នកធ្វើមានន័យថា Allah ជាអ្នកបង្កើតពួកអ្នកមិនធ្វើអ៊ីបាដាតជាមួយ Allah មិនគោរពសក្ការៈជាមួយ Allah បែរទៅជាគោរពសក្ការៈជាមួយបង្កើតដល់ពួកអ្នកធ្វើដោយខ្លួនឯងពួកអ្នកយកមកឆ្លាក់យកមកឆ្នៃដោយខ្លួនឯងហើយគោរពខ្លួនឯង Qalu banu lahu bunyana فَأَلْقُوهُ فِي الْجَحِيمِ នៅពេលនោះក្រុមបកថាចូលសាងសង់សំណង់មួយមានន័យថាដូចជាឡមួយដ៏ធំហើយយកអ៊ីប្រាហ៊ីមបោះចូលទៅក្នុងភ្លើងដែលឆេះសន្ទុះសន្ធៅទៅមានន័យថាដោយសារគ្មានអំណះអំណាងគ្មានហេតុផលដើម្បីជជែកនឹងនបីអ៊ីប្រាហ៊ីមក្រុមបកនៅសម័យកាលនោះគឺសម្រាប់ដុតនបីអ៊ីប្រាហ៊ីមទាំងនោះដោយប្រមូលផ្ដុំអស់ពីអ្នកគ្រប់គ្នានៅក្នុងក្រុងនោះនៅក្នុងសពូនោះដាក់នៅទីកន្លែងមួយហើយបង្កាត់ឆេះសន្ទុះសន្ធៅហើយ
đã là bị Ibrahim là lơ đau sẩn túi đầm bay của quen chưa tới khăn ông lơ của thầy mình ai tới chết bàn thế được sạp lơ một vị trai sẩn thô sẩn thơi quan quyết trước lúc quát cho là bị Ibrahim đã nơi đau sẩn túi lúc bây giờ cao phê là lương chắc lắm thì không có mềm nó của quen là bị Ibrahim mà chưa được nông lơ luôn nếu bên ông Yeskredika đã chắc ra thà Jibril alayhi salam ban mà chung là bị Ibrahim xưa là bị Ibrahim tha tất cả chìm nuôi được ắt nên thà nay tất cả chìm chui được ắt Jibril trong chui là bị Ibrahim alayhi salam bên nữa là bị Ibrahim xưa tha sân ba mau bị Allah subhanahu wa taala nên thà bảo Allah phải chui cứ khiêm tất cả và ta và sân ba bị nẹt to nên thà Jibril trong chui được con ấy cứ khiêm tất cả thì hai miễn sức này cả là thà malaikat dal group crong là chỉ đạo group crong là kliêng miên hồng nong thưa ai kliêng khai lạ máu đầm bấy phần lột lời ngục có ta như khi theo là Ibrahim ở tổ tướng ca chùi thì malaikat nâng thế mấy chiếc kê đề ca đạo là bạn một chữ nôn mà nằm lực tại toàn nâng bà nhà hà ní cho là Ibrahim môn phê là kê bỏ khót và chô lực nông khứ có mình thiết chứa chạy em phân phát tha bà Allah chùi khót cứ khăn ông vị để tin á có ai chùi bạn này chắc con nơi không kiếp nâng nâu như khi theo một sân bản đất nguyên iman nâng Allah sắp hành tại lớp thật nơi không sang được kiếp được kiếp một rộng bạc quát và chưa không lưu ta có sân sao như mình nó bị bởi hình bản nơi thông bản đất hay có sâu thá hasbun Allah và nhạc mal wakil hasbun Allah và nhạc mal wakil mình thì thà Allah kì cực bản hay sắp rạp nhóm hay Allah sắp hành lớp kì chỉ đạt là tới kì phương phái là tới kì phương phẹt là lộ bởi sao và mình thà bà Allah chưa nhóm cứ cực con hay sắp rạp chìm Nói biết bà mẹ chạy rạp thà biết này cứ Nói Ibrahim alayhi salam cứ bà mẹ phô môn tê là kế bà khát bà chô lực nông phương hay là Nói biết Muhammad sallallahu alayhi salam có bà mẹ phô biết này đấy nơi cao sẽ mở rộng phương một hốt bên là nãy Islam chan sân kriêm nơi sẽ mở rộng phương một hốt Nói bên nó nãy Islam trao bên là vừa tạo lạp tạc khăn mà tình năng mình miễn kế mở bản lai thà Quraysh cứ cực phung thật lực tốt nhau sẵn thật cũng khóc tiếp là mây mơ mà bằng pha nhà Islam và mặt tôi nơi mà tiền này này vì nó theo Nabi Sallallahu Alaihi Wasallam cứ sâu ta hát xuân Allah và nhạc mơ lực kín nên ta mới ca phê khai nên ca cũng liếm ca phở miền mà phục kế thế Nabi tha miền Allah cứ trục tròn hay sử dạp dừng Allah cứ trục tròn sử dạp dừng cả nạ Allah sử dạp chúa dừng cứ dừng nông mắn và ra chay nụ tì trong kiện này dừng kinh tha Nabi là dừng miền phà nhà hà dừng có bây bậc cao ca sô tha hasbun Allah và nạm al wakil dương phục khôn cái ca dương thờ lưu Allah subhanahu ta'ala chúng ca dương át sâmát đặc biệt trong ca bạch châu nông phanh nhá chúng ca dương át sâmát đặc biệt trong ca đọc sài phanh nhá chúng ca dương át sâmát đặc biệt trong ca chìm nát nó ổn bạch sắc chúng ca dương một ai chui khôn ai mang tên để không sẵn kiếp lạc có ta dương trái chết vô tà lạp từ đó Allah subhanahu ta'ala cái nào Allah subhanahu ta'ala chui không sẵn kiếp nát có dương ai chật tôi chạy chìm nát đây chẳng là vì dân có sốt kia này là phía đào ắt là không sàn kia tạm tấn hay là vì Ibrahim alayhi salam lấy khăn nông cầm lâu phía là cái cầm râu nâng bác quát bởi châu là không phớ có sốt kia này khắc sơn Allah và nạm lửa kìm cái châu quát đại là lửa đau sở tư chứ cầm râu nâng bác quát bởi châu là có sốt kia này chứ cái đó cụ kế có bác là vì Ibrahim bởi châu là không phớ là che sân thô sân tây nụ Allah sallallahu alaihi wa ta'ala fa aradu bihi qaydan fa ja'alnahu mul asfalin ni ta bu ke chang pra la bai pa la mai te ba ibrahim pa ta Allah sallallahu alaihi ban phu ai bu ke ku chi na dal ap aon chi na dal para chai wen ye ke tha pu kot nei knong srok phum te mul dal mi omnong dot nabi ibrahim pa ta mon tatu chai chmneh no te cái nào phải là Nabi Ibrahim thì nào là tôn sao vậy này xem phải luôn Allah Sallallahu Alaihi Wasallam chia thì căn phiền ta kulna yana rukuni barda wa salaman ala Ibrahim Allah ban chia thì căn phiền ta ao phiền cho nè prai prai tới chia tới chia hay đào hiệp sập sàn đào Ibrahim xem phiền đã tham đã cứ đái ta ta sử dụng Nabi Ibrahim là khả năng phê nó cứ prai tay chia tay chia hai mình tiếp sắc sàn em như Abbas radiyallahu anhu có bằng chia prap tha và sân bà Allah bình chia tay can phương tha
ឲ្យភ្លើងប្រែទៅជាត្រជាក់ហើយមិនស្គប់នឹងពាក្យថាផ្ដោសាមាត់ផ្ដោភាពសុខសាន្តដល់អ៊ីប្រាហ៊ីមទេអ៊ីប្រាហ៊ីមក៏ត្រូវស្លាប់នៅក្នុងភ្លើងនោះដែរដោយសារវាត្រជាក់ពេកព្រោះថាមនុស្សកាលណាត្រជាក់ខ្លាំងពេកក៏ស្លាប់ដែរប៉ុន្តែអល់ឡោះប្រែភ្លើងឲ្យទៅជាត្រជាក់ហើយផ្ដោសុវត្ថិភាពមានន័យថាត្រជាក់ក្នុងកម្រិតល្មមដែលនប៊ីប្រាហ៊ីមអាចនៅបានអញ្ចឹងភ្លើងគឺមិនបានឆេះអ៊ីប្រាហ៊ីមនោះទេសម័យដែលសម្លៀកបំពាក់របស់គាត់ក៏ឆេះដែរឆេះត្រឹមតែចំណងដៃចំណងជើងដែលគេចងនប៊ីប្រាហ៊ីមទេនប៊ីប្រាហ៊ីមគឺនៅក្នុងភ្លើងប្រកបដោយភាពសុខសាន្តហើយមនុស្សនៅជុំវិញគឺមិនហ៊ានតែក្បែរភ្លើងនោះទេដោយសារក្តៅក្រោយពេលពួកគេកំពុងតែសង្កេតមើលនប៊ីប្រាហ៊ីមឃើញនប៊ីប្រាហ៊ីមដើរចេញពីភ្លើងមកយ៉ាងរំភើយអត់មានបញ្ហាអ្វីទាំងអស់ចឹងនៅពេលនោះក្រុមរបស់គាត់ក៏នៅតែអត់អ៊ីម៉ានដដែលនេះជាមួយជាសាទពីអល់ឡោះសុបហានូតាឡាដែលឲ្យពួកគេឃើញនិយាយឃើញថាជាមួយអ្នកដែលគាត់មានវិចារណញ្ញាណដែលគាត់ចេះគិតចេះពិចារណាពេលឃើញហេតុការណ៍នោះគាត់គួរតែមានអ៊ីម៉ានជាមួយអល់ឡោះសុបហានូតាឡាប៉ុន្តែអត់មាននរណាម្នាក់មានអ៊ីម៉ានជាមួយអល់ឡោះទេនៅសម័យកាលនោះគឺមានតែលោតអាឡៃសាឡាមមានតែនប៊ីលោតទេដែលអ៊ីម៉ានតាមនប៊ីអ៊ីប្រាហ៊ីមនៅក្នុងសម័យកាលនោះចំណែកក្រៅពីនោះគឺអត់មានអ្នកដែលអ៊ីម៉ានអើជាបុអឡាសុបានុត្រាតាមនប៊ីអ៊ីប្រាហ៊ីមនោះទេអញ្ចឹងអឡាសុឡាបានជាប្រាប់ថានៅពេលនោះអឡាបានផ្ដល់សវត្ថិភាពដល់អ៊ីប្រាហ៊ីមនៅក្នុងភ្លើងនិយាយថាមិនថាភ្លើងមិនថាមេឃមិនថាដីមិនថាខ្យល់មិនថាព្រៃក្សាមិនថាអ្វីៗទាំងអស់ទេជាមកលោកដែលអឡាបង្កើតអញ្ចឹងអឡាមានសិទ្ធិបញ្ជាហើយអឡាអាចចាត់ចែងវាតាមអ្វីដែលអឡាប្រាថ្នាភ្លើងដែលក្តៅអឡាសុឡាអាចបញ្ជាឲ្យទៅជាត្រជាក់ចេះយើងត្រូវចងចាំថារឿងរ៉ាវដែលមិនអាចទៅរួចសម្រាប់យើងចំពោះអល់ឡោះសុបិនអល់ឡោះគឺគ្មានអ្វីមួយដែលថាមិនអាចទៅរួចទេចាំមានពេលខ្លះយើងគិតថារឿងលំបាកសម្រាប់យើងក្នុងការដោះស្រាយយើងត្រូវបង្កើនការសុំទៅចំពោះអល់ឡោះសុបិនអល់ឡោះកាលណាអល់ឡោះជួយយើងគឺយើងគិតថារឿងដែលពិបាកនោះគឺខ្លាយទៅជារឿងដែលងាយស្រួលសម្រាប់យើងអ្នកជំងឺខ្លះដល់ពេលខ្លះគាត់ថាតែប៉ះថាអស់សមត្ថភាពក្នុងការព្យាបាលចេះនិយាយថាគាត់ក៏មិនត្រូវអស់សង្ឃឹមដែរសូមទូអាទៅជាមួយអល់ឡោះសុបហានូតាឡាប្រសិនបើអល់ឡោះចង់ឲ្យគាត់ជាគឺគាត់ប្រកាសជាជាបើថាបើអាយុរបស់គាត់មកដល់អល់ឡោះសុបហានូតាឡាកំណត់ឲ្យគាត់អស់អាយុសម្រាប់នឹងជំងឺឬសារជំងឺនោះទោះជាគាត់ទៅដល់ទីណាក៏ជាដែរទោះជាគាត់ទៅដល់ទីណាក៏ជាដែរចឹងអ្វីៗទាំងអស់គឺថាត់នៅក្រោមការបង្កបញ្ជាការឆ្លឆាយពីអល់ឡោះសុផានៅតាឡាក្នុងកលៈទេសៈណាក៏ដោយណាដែលមានអ៊ីម៉ានជាមួយអល់ឡោះសុផានតាឡាគឺមិនត្រូវអស់សង្ឃឹមទេសេតានវាព្យាយាមធ្វើឲ្យយើងជាអ្នកឥស្លាមគឺអស់សង្ឃឹមពេលខ្លះវាធ្វើឲ្យយើងបាត់បង់ក្តីសង្ឃឹមនៅក្នុងឆាកជីវិតធ្វើឲ្យយើងលែងមានទំនុកចិត្តលើខ្លួនឯងធ្វើឲ្យយើងគិតថាលែងមានអ្នកដែលអាចជួយយើងបានប៉ុន្តែការពិតគឺយើងត្រូវការពារខ្លួនឯងអំពីល្បិចកលរបស់សេតានអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបានតាឡាក្នុងកលៈទេសៈណាក៏ដោយគឺគាត់មិនអស់សង្ឃឹមទេមិនអស់សង្ឃឹមទេទោះជានៅក្នុងវិទ្យាទីចុងក្រោយក៏ដោយនិយាយថានប៊ីអ៊ីប្រាហ៊ីមក្នុងស្ថានភាពនោះយើងថាទៅចោះថាបើសិនបើមនុស្សនៅក្នុងស្រុកភូមិផ្សេងគេចង់ទៅជួយគាត់ទៅជួយតនអត់ពេលគេបោះវិសុយក្នុងភ្លើងបើទោះជាមនុស្សមកដុនយ៉ាប្រមោកនំទៅជួយគាត់ក៏ជួយអត់តនដែរបាទពុទ្ធាធមទៅដល់ក្រោយទៅជាខ្ជិងបាត់នៅក្នុងភ្លើងតានណាអាចទ្របបានកន្លះម៉ោងមួយម៉ោងប៉ុន្តែអល់ឡោះសុបានតាឡាគឺនៅតែមានសមត្ថភាពនៅក្នុងការជួយអ៊ីប្រាហ៊ីមអាឡៃសាឡាមសម័យថាគាត់ត្រូវគេបោះចោលទៅដល់ក្នុងភ្លើងហើយក៏ដោយគាត់នៅតែមានសុវត្ថិភាពគាត់នៅតែមានសុវត្ថិភាពយេសាពីនៅមើលនៅក្នុងហេតុការណ៍ជាក់ស្ដែងនៅសម័យកាលបច្ចុប្បន្នជួយដីនៅក្នុងប្រទេសខ្លះនេះសម័យកាលបច្ចុប្បន្នយើងឃើញថានៅក្រៅខិតនៅក្រោមគំនោបាក់បែកនៃអគាររອບថ្ងៃយើងគិតថាអត់ហាហាអត់ទឹកត្រូវគំនោបាក់បែកនៃថ្មសកតយើងគិតថាគួរតែស្លាប់មែនទេគួរថាធម្មតាអត់បាយអត់ទឹកហើយត្រូវគំនោបាក់បែកសកតទៀតប៉ុន្តែមាននៅក្រៅត្រូវគេសង្គ្រោះមកនៅមានជីវិតនៅឡើយមាននៅក្រៅបាត់បង់ជីវិតនៅក្រៅនៅមានជីវិតនៅឡើយមានន័យថាទោះជាក្នុងស្ថានភាពគ្រោះថ្នាក់យ៉ាងណាក៏ដោយបើអាយ៉ាលរបស់គាត់តោះអល់ឡោះកំណត់ឲ្យគាត់តោះគឺគាត់មិនស្លាប់ទេគាត់មិនស្លាប់ទេគឺជាក្នុងស្ថានភាពណាក៏ដោយអល់ឡោះនឹងធ្វើឲ្យគាត់មានមូលហេតុដែលអាចបន្តជីវិតរបស់គាត់រហូតដល់អាយ៉ាលដែលអល់ឡោះសុលាកំណត់បានអញ្ចឹងយើងជាអ្នកឥស្លាមគឺចាំបាច់ត្រូវតែមានសង្ឃឹមជានិច្ចចំពោះអល់ឡោះសុផានៅតាឡាកុំអស់សង្ឃឹមកុំអស់សង្ឃឹមអំពីរ៉ហ្មាត់របស់អល់ឡោះសុផានៅតាឡាមានតែអ្នកការពិតទេ
ដល់អស់សង្ឃឹមអំពីរ៉ហ្មាតរបស់អាឡាហ៍ស៊ុបហានាហូវតាឡាចំណែកយើងនៅជាអ្នកមានអ៊ីម៉ានចំពោះអាឡាហ៍ស៊ុបហានាហូវតាឡាក្នុងស្ថានភាពណាក៏ដោយគឺនៅតែមានសង្ឃឹមជានិច្ចចំពោះអាឡាហ៍ស៊ុបហានាហូវតាឡាហើយយើងត្រូវជឿជាក់យ៉ាងពិតប្រាកដថាអ្វីៗទាំងអស់សម្រាប់អាឡាហ៍គឺជារឿងងាយស្រួលពេលខ្លះយើងគិតថាការងារនោះលំបាកយើងមិនដឹងថាទៅបំពេញការងារនោះយ៉ាងម៉េចព្រោះថាវាហួសពីសមត្ថភាពរបស់យើងប៉ុន្តែពេលខ្លះយើងទៅបំពេញបែរជាមានភាពងាយស្រួលគឺដោយសារអាឡាហ៍ស៊ុបហានាហូវតាឡាជារកស្រួលដល់យើងហើយមានពេលខ្លះយើងគិតថាការងារខ្លះងាយស្រួលដែលយើងគិតថាអាចបំពេញការងារនោះបានងាយស្រួលប៉ុន្តែពេលអនុវត្តជាក់ស្ដែងការងារដែលយើងគិតថាងាយស្រួលអាចផ្លាយទៅជាលំបាកពេលខ្លះគឺអាចមានកិច្ចការទាំងអស់ហ្នឹងចឹងយើងគ្រប់ស្ថានភាពទាំងអស់គឺគល់ខ្លួនទៅជាមួយអាឡាហ៍ស៊ុបហានាហូវតាឡាពឹងពាក់ទៅជាមួយអាឡាហ៍ស៊ុបហានាហូវតាឡាទុកចិត្តលើអាឡាហ៍ស៊ុបហានាហូវតាឡានៅក្នុងស្ថានភាពណាក៏ដោយយឺមនប៊ីយូស៊ុហ្វអាឡៃសាឡាមត្រូវគេបោះបញ្ចូលទៅក្នុងព្រៃនៅក្នុងអណ្ដូងនៅក្នុងព្រៃហើយយើងគិតធម្មតាហើយនៅក្មេងតូចហើយយើងគិតធម្មតាអាចយល់បានអត់អាឡាហ៍ស៊ុបហានាហូវតាឡានៅអាចការពារនប៊ីយូស៊ុហ្វបានដែលអាយដែលដំណើរឆ្លងកាត់តាមនោះជាអ្នកដែលជួយសង្គ្រោះគាត់ហើយយើងគិតថាធម្មតានៅក្នុងព្រៃអណ្ដូងទឹកនៅក្នុងព្រៃតែយើងគិតថាមានអត្រាប្រហែល100%ដែលមនុស្សនឹងធ្វើដំណើរឆ្លងកាត់តាមនោះហើយត្រូវការទឹកនៅក្នុងកណ្ដាលព្រៃនោះប៉ុន្តែយើងឃើញថារឿងរ៉ាវគឺអាឡោះសូឡាជាអ្នកកំណត់អាឡោះជាអ្នកកំណត់នៅពេលអាឡោះសូឡាចង់ជួយនរណាម្នាក់គឺអាឡោះសូឡាមានសមត្ថភាពពេញលេញនៅក្នុងការជួយបុគ្គលនោះនប៊ីយ៉ាមូហាម៉ាត់សូឡាសាឡាមនៅពេលដែលនៅទីក្រុងមក្កាកុលសម្ព័ន្ធកូរ៉េនៅមក្កាដែលគ្មានអ៊ីម៉ានជាអាឡោះសូឡាបានប្រជុំគ្នាដើម្បីសម្លាប់នប៊ីនៅមក្កាកុលសម្ព័ន្ធអ្នកដែលប្រឆាំងប្រជុំគ្នាដើម្បីសម្លាប់នប៊ីអាឡោះមានសមត្ថភាពការពារនប៊ីឲ្យចេញពីទីក្រុងមក្កាទៅដល់មឌីណាដោយសុវត្ថិភាពពួកគាត់ខណៈពេលពួកគាត់បានប្រើល្បិចកលវិភាសាគ្នាប្រជុំគ្នាមានថាពួកគាត់ល្អល្អនៅក្នុងការរៀបចំផែនការដើម្បីសម្លាប់នប៊ីប៉ុន្តែចាំមកចាប់យ៉ាងម៉េចនប៊ីនៅតែធ្វើដំណើរទៅដល់មឌីណាដោយសុវត្ថិភាពក្រោយពេលដែលនប៊ីចាក់ចេញពីផ្ទះពួកគាត់ចាត់កម្លាំងដេញតាមផ្ដល់រង្វាន់ច្រើនសន្ធឹកសន្ធាប់នរណាដែលចាប់នប៊ីបានប៉ុន្តែលទ្ធផលចុងក្រោយគឺពួកគាត់នៅតែបរាជ័យមិនអាចចាប់នប៊ីបានចឹងនេះជាសន្តិភាពដែលឲ្យយើងមើលឃើញថាសមត្ថភាពរបស់អល់ឡោះគឺធំធេងនប៊ីមូសាអាឡៃសាឡាមនៅពេលដែលដឹកនាំបានអ៊ីស្រាអែលរត់គេចអំពីការតាមសម្លាប់របស់ភិរអោនទៅដល់សមុទ្រនេះគេថាខាងមុខសមុទ្រខាងក្រោយកងទ័ពភិរអោនសួរថាមានច្រកអណាដើម្បីរត់ទៀតមានផ្លូវអណាដើម្បីគេចខ្លួនទៀតចេះបានមិត្តភក្តិរបស់នប៊ីមូសាខ្លះនៅសម័យកាលនោះនិយាយថាអ៊ីណារឡាមូដរ៉ាគុននិយាយថាប៉ុន្តែយើងប្រកាសជាត្រូវគេតាមតនហើយយើងប្រកាសជាស្លាប់នៅកន្លែងនេះហើយប៉ុន្តែនប៊ីមូសាដោយភាពជឿជាក់ជាមួយអាឡោះសូឡាដោយការទុកចិត្តទៅជាមួយអាឡោះសូឡាដោយអ៊ីម៉ានយ៉ាងគាត់ប្រកាសទៅជាមួយអាឡោះសូឡាក៏និយាយថាកលឡាអ៊ីណាម៉ាអ៊ីរ៉ាប៊ីសយ៉ាឌីននិយាយថាមិនដូច្នោះទេអាឡោះនៅជាមួយពួកយើងអាឡោះនឹងបង្ហាញផ្លូវយើងពេលនោះយ៉ាងម៉េចអល់ឡោះក៏ផ្ដល់វ័យឲ្យនប៊ីមូសាយកដំបងរបស់គាត់ដំបងជាច្រើនរបស់គាត់វាយទៅសមុទ្រហើយទឹកសមុទ្រញ៉ែចេញជាផ្លូវសម្រាប់បនិស្រាអែលសម្រាប់នប៊ីមូសាហើយបនិស្រាអែលឆ្លងកាត់សមុទ្រនោះយើងសួរថាក្នុងស្ថានភាពនោះយើងគិតថាតើអាចទៅរួចអត់ជាមួយមនុស្សគឺមិនអាចទេប៉ុន្តែជាមួយអល់ឡោះសូឡាវាជារឿងរ៉ាវដែលងាយស្រួលបំផុតសម្រាប់អល់ឡោះសុផានហូតាឡាចឹងក្នុងស្ថានភាពលំបាកយ៉ាងណាក៏ដោយគឺយើងនៅតែអាចជំនះបានប្រសិនបើអាឡោះស៊ុបហានាហូវតាឡាជួយយើងប៉ុន្តែបើអាឡោះមិនជួយយើងវិញទោះជាក្នុងស្ថានភាពងាយស្រួលយ៉ាងណាក៏ដោយក៏យើងមិនអាចទៅពេញកិច្ចការនោះបានដែរប្រសិនបើអាឡោះមិនជួយយើងទេអាឡោះចោលយើងគឺយើងមិនអាចសម្រេចនៅអ្វីដែលយើងចង់បានទេអញ្ចឹងយើងឃើញថាអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវតែជឿជាក់ជាមួយអាឡោះជាងការជឿជាក់លើខ្លួនឯងមានពេលខ្លះគ្រោះថ្នាក់កើតឡើងនៅចំពោះមុខយើងយើងមិនអាចធ្វើអីបានទេក្រៅពីការឈរមើលយើងអាចធ្វើអីកើតប៉ុន្តែបើសិនជាអល់ឡោះជួយយើងវិញយ៉ាងម៉េចគឺយើងមានសង្ឃឹមយើងឧទាហរណ៍ពេលដែលជួយដីសួរថាយើងរត់ទៅកន្លែងណាមកគ្រប់កន្លែងសិតតែជួយសិតតែអង្គើតែយើងទៅកន្លែងណាអញ្ចឹងយើងឃើញថាស្ថិតនៅក្នុងស្ថានភាពនេះគឺជាមេរៀនមួយសម្រាប់យើងដែលជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុបហានតាឡាគឺត្រូវវិលត្រឡប់ទៅរកអល់ឡោះសុបហានតាឡាទុកចិត្តលើអាឡោះសូឡាជាងការទុកចិត្តលើខ្លួនឯងទោះជាពេលខ្លះយើងគ្មានលុយមកកាក់ប្រសេននៅក្នុងកប៉ៅ
ก็ยืนกระทาไงนี่มันประกาศทายาทบายเลยทีคือข้าอัลลอฮฺสุลัยน้อมริสกีมาเอายืนในครั้งใครนั้นได้ยืนมันดังทาริสกีนมาปีนาทีเจ้ามายืนตกเช็ดเลยอัลลอฮฺสุลัยยืนกระทาไปคลานะคลากระทาการก่อนมีเลยก่อนประกาศที่อาจพบหาบานพุทธะไปคลักตุยไปคลานะคลาอาหารก่อนมีพุทธะเราไปโฮมาเราคือการโฮมาคาเตคือการนะคลาชื่อแบบแปลพบหาคาเตเจ้าหมดบ้าเหมือนมันเจริสกีประกาศตัวชีอาหารหนึ่งมุกก้อนก้อนโฮบัดขาดได้เช่นตัวชีก้อนมีนะฮะผสมบาอัลลอฮฺกัตราธาก้อนหนึ่งเตยตัวตัวเทียนนะฮะในกองไก่นุ๊กอัลลอฮฺสุลัยประกาศสิทธิ์นอมาฮะประกาศมันเอาก้อนตัวชีก้อนมันดังทวีมาปีตีก็ลายนาก็ได้จะยึดชนะอิสลามคือรู้ในประกอบแบบเทียบชี้แจงจุบุอัลลอฮฺสุภาโนตเลยึดรู้ในประกอบแบบเทียบหนึ่งโน่ยึดรู้ในประกอบแบบเทียบหนึ่งโน่ในขนมต้นยาบางត្រូវជាទុកចិត្តលើអាឡាហ៍ស៊ុបហានាតាឡាហើយសង្ឃឹមទៅជាមួយអាឡាហ៍ស៊ុបហានាតាឡាបន្តៀបខ្លួនទៅជាមួយអាឡាហ៍សូមដុអាអ៊ិច្រានពីអាឡាហ៍ស៊ុបហានាតាឡាហើយកុំគិតថារឿងរ៉ាវនោះលំបាករឿងរ៉ាវនោះមិនអាចទៅរួចជាការពិតសម្រាប់យើងគឺមានរឿងរ៉ាវខ្លះយើងមិនអាចទៅរួចទេប៉ុន្តែជាមួយអាឡាហ៍គឺមានអ្វីមួយដែលថាមិនអាចទៅរួចទេជាមួយអាឡាហ៍ស៊ុបហានាតាឡាយើងបានសិក្សាហើយអាឡាហ៍ប្រាប់ថាអល់ឡោះទៅតែចង់ឲ្យអ្វីមួយកើតឡើងអល់ឡោះត្រឹមតែបញ្ជាថាវាកើតឡើងវានឹងកើតឡើងប្រការនោះគឺនឹងកើតឡើងចឹងនេះគឺសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាអល់ឡោះបានមានបន្ទូលថាវកាលអ៊ីននីដាហាហ្សាហ៊ីបុនអ៊ីឡារ៉ាប់ប៊ីសយ៉ាហ្ឌីនមានន័យថានប៊ីអ៊ីប្រាហ៊ីមក្រោយពេលគាត់ដាក់វ៉ាក្រុមមកគាត់ឲ្យក្រុមមកគាត់ប្រឆាំងមិនទទួលយកពេលគាត់ឃើញថាក្រុមមកគាត់មិនអ៊ីម៉ានក្រោយមកគាត់និយាយថាពិតប្រាកដថាខ្ញុំធ្វើដំណើរតើរកអល់ឡោះជាម្ចាស់របស់ខ្ញុំហើយអល់ឡោះនឹងចងល់បង្ហាញផ្លូវរបស់ខ្ញុំមានថាគាត់ហិច្រោះចាក់ចេញទីកន្លែងដែលគាត់រស់នៅទៅកន្លែងផ្សេងដើម្បីដាក់វ៉ាទៅរកអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាស៊ុបហានាកัลឡោះវបិហាំឌីកអស្ចារអឡាអ៊ីឡាហ៊ីឡាអន្តអស្តាហ្វីរូកាវ៉អតូប៊ូអ៊ីឡៃកយើងសម្រាប់ទៅនឹងសិនចាំសាឡាតអស្សាឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៍វបរកាតូ